បាទសួស្តីបងប្អូនទាំងអស់គ្នាចឹងថ្ងៃនេះវេលាមកជួបជាមួយលោកគ្រូសាស្ត្រាចារ្យថ្មីនៅក្នុងមេរៀនសិលធម៌ពលរដ្ឋឆ្នាទី11ណាដែលលោកគ្រូនឹងលើកយកនៅមេរៀនទី3និយាយអំពីសិទ្ធនឹងការទទួលខុសត្រូវរបស់ពលរដ្ឋណាចឹងទី1លោកគ្រូសូមបង្ហាញបងប្អូនអំពីសិទ្ធណាបាទតើសិទ្ធគឺជាអ្វី channel គ្រូសុំបង្ហាញអំពីសិទ្ធណាតើសិទ្ធគឺជាអ្វីបាទសិទ្ធគឺជាអ្វីអ្វីដែលមនុស្សត្រូវការចចាំបាច់សូមជួយចុច subscribe លើ channel ខ្ញុំ Monica នឹងមានសេចក្តីថ្លែងធ្នូជាបាទចက်សិទ្ធជាអ្វីអ្វីដែលមនុស្សត្រូវការចចាំបាច់ដើម្បីរស់នៅឲ្យបានសមរម្យនិងមានសេចក្តីថ្លែងធ្នូជាមនុស្ស ច្បាប់មានថាសិទ្ធិយើងអាចធ្វើនេះក៏បានធ្វើនោះក៏បានណាយើងមានសិទ្ធិក្នុងការធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីឲ្យការរស់នៅរបស់យើងបានល្អប្រសើរហើយក៏ប៉ុន្តែយើងគំភ្លេចថាសិទ្ធិយើងស្ថិតនៅក្នុងក្របខណ្ឌនៃច្បាប់ច្បាប់កំណត់ឲ្យយើងធ្វើអ្វីយើងត្រូវតែធ្វើទៅតាមច្បាប់ដែលបានកំណត់កុំឲ្យរំលោភបំពានឬក៏ប៉ះពាល់ទៅលើសិទ្ធិរបស់អ្នកដទៃពិសេសត្រូវគិតទៅលើសេចក្តីថ្លៃថ្នូររបស់ខ្លួនឯងផងដែរ តការទទួលខុសត្រូវមានន័យដូចមួយដូចការទទួលខុសត្រូវហើយមានន័យយ៉ាងដូចមួយដូចបាទពាក្យថាការទទួលខុសត្រូវគឺជាកតបកិច្ចដែលត្រូវធានារ៉ាប់រងរាល់អំពើទាំង lain ដែលខ្លួនបានធ្វើនិងហ៊ានទទួលសារភាពនៅផលវិបាកចំពោះមុខខ្លួនឯងផងនិងចំពោះមុខច្បាប់ផងបាទអញ្ចឹងមានន័យថាការទទួលខុសត្រូវ ជាកិច្ចការដែលយើងត្រូវតែធ្វើតែម្ដងមិនថាសកម្មភាពនោះកើតឡើងដោយចេតនាឬដោយអចេតនាយើងត្រូវតែទទួលខុសត្រូវត្រូវតែធានាรับรองសកម្មភាពទាំងអស់នោះពីព្រោះអំពើទាំងអស់ហ្នឹងគឺចេញពីខ្លួនយើងតែចេញពីខ្លួនយើងមិនថាអំពើហ្នឹងមានឬគ្មានវិចារណញ្ញានទេ គឺជាសកម្មភាពរបស់យើងតតែម្ដងដូច្នេះយើងត្រូវតែសារភាពយើងត្រូវតែទទួលຮັບផងណាទៀងចម្ពោះមុខខ្លួនឯងទៀងចម្ពោះមុខមុខច្បាស់តើមនុស្សម្នាក់ម្នាក់គូបីមានទំនួលខុសត្រូវយ៉ាងដូចបេចខ្លះណាមនុស្សយើងគ្រប់រូបហ្នឹងតើយើងគូបីមានទំនួលខុសត្រូវទៅលើផ្នែកអីខ្លះបាទអញ្ចឹងយើងគ្រប់គ្នា របស់យើងម្នាក់ម្នាក់ហ្នឹងគោលបបីមានដំណោះខុសត្រូវទៅលើចំណុចមួយចំនួនដូចជាទី1គឺទទួលខុសត្រូវចំពោះខ្លួនឯងអញ្ចឹងសួរថាខ្លួនឯងទទួលខុសត្រូវខ្លួនឯងហ្នឹងទទួលខុសត្រូវយ៉ាងម៉េចទទួលខុសត្រូវយ៉ាងម៉េចទី2ដំណោះខុសត្រូវចំពោះគ្រូសាស្ត្រតើយើងទទួលខុសត្រូវនៅក្នុងគ្រូសាស្ត្រហ្នឹងទទួលខុសត្រូវរបៀបម៉េចដែរ ទី3យើងត្រូវទៅទទួលខុសត្រូវចំពោះសង្គមចឹងយើងគំភ្លេចថាយើងគឺជាផ្នែកមួយនៃសង្គមជាកោសិកានៃសង្គមដូច្នេះយើងក៏មានតួនាទីក្នុងការទទួលខុសត្រូវទៅលើសង្គមដែលយើងកំពុងរស់នៅនឹងផងដែរចឹងតើយើងមានទំនួលខុសត្រូវអ្វីខ្លះចំពោះខ្លួនឯងចំពោះគ្រូសាស្ត្រនិងចំពោះសង្គមការទទួលខុសត្រូវចំពោះខ្លួនឯងមានន័យយ៉ាងដូចម្ដេច ការទទួលខុសត្រូវចំពោះខ្លួនឯងមានន័យយ៉ាងដូចបេចការទទួលខុសត្រូវចំពោះខ្លួនឯងមានន័យថាបាទការទទួលខុសត្រូវចំពោះខ្លួនឯងមានន័យថាជាការទទួលខុសត្រូវទៅលើជីវិតនិងចូកវាសនារបស់ខ្លួនឃើញទេបាទយើងមាន តើទទួលខុសត្រូវទៅលើជីវិតរបស់យើងនិងចោគវាសនារបស់យើងយើងអាចបណ្ដោយឲ្យជីវិតរបស់យើងរស់នៅទៅតាមព្រំលិខិតទេណាបាទយើងគេថាកុំតូចចិត្តនិងវាសនាកុំតាវានឹងព្រំលិខិតយើងកុំបណ្ដោយខ្លួនទៅអញ្ចឹងណាត្រូវប្រឹងធ្វើកិច្ចការងារពុះពីររាល់បញ្ហាទាំងឡាយណាទទួលខុសត្រូវទៅលើជីវិតរបស់យើងទាំងស្រុងកុំប дый ផ្ដួលកុំបណ្ដោយឲ្យខ្លួនយើងនឹងទៅរស់ដោយសារអ្នកដទៃ ត្រ oh. ូវច <l Jean> no េះຮູ້ដោយខ្លួនឯងត្រូវចេះដោះស្រាយបញ្ហាត្រូវចេះប្រឈមមុខត្រូវចេះគ្រប់គ្រងខ្លួនឯងណាដោយខ្លួនឯងយើងត្រូវចេះទៅទួខខុសត្រូវទៅលើសកម្មភាពរបស់ខ្លួនទៅទួខខុសត្រូវទៅលើសកម្មភាពរបស់ខ្លួនយើងយើងទៅទួខខុសត្រូវទៅលើសកម្មភាពរបស់យើង ដោយលោកគ្រូបានបង្ហាញខាងដើមហើយថាសកម្មភាពមិនថាវាកើតឡើងដោយប្រការណាមួយទេមិនថាសកម្មភាពនឹងវាកើតឡើងដោយប្រការណាមួយទេគឺយើងត្រូវចេះទទួលខុសត្រូវដោយខ្លួនឯងបាទទោះបីអង្គើហ្នឹងវាកើតឡើងដោយចេតនាឬក៏ដោយអចេតនាក៏ដោយបាទយើងគុំធ្វើឲ្យរួចតាពីខ្លួនណាណា ប uh, ាទក <pensando> <hand> ុំធ <hand> ្វ no. <hand> ើឲ្យរួយខ្លួនចង់លទ្ធផលចេញមកមិនខ្មិចក៏មិនទៅអញ្ចឹងយើងត្រូវចេះគិតត្រូវចេះពិចារណាណាឲ្យបានຫມាត់ច្បាស់ឲ្យបានល្អអន់មុននឹងយើងធ្វើសកម្មភាពណាមុននឹងយើងធ្វើសកម្មភាពទាំងអស់ទទួលខុសត្រូវលើការសិក្សានិងការងារបាទបើយើងស្ថិតក្នុងវ័យសិក្សាអញ្ចឹងសំខាន់គឺយើងទទួលខុសត្រូវលើការ សិក្សារបស់យើងនឹងទួលខនត្រូលលើការសិក្សារបស់យើងបាទមិនមករៀនដោយជូនគេឡើងឡានណាមកពីផ្ទះអោផតទៅពីផ្ទះអង្គគេដែរតើລະពេលមកដល់កាត់ចេះអីណាអត់មានអីបានយកទៅផ្ទះវិញបាទអត់ទេមករៀនគឺរៀនណាបាទខិតខំក្នុងការស្រាវជ្រាវធ្វើកិច្ចការងារនេះដោយមានការទទួលខុសត្រូវມັນធ្វើកាងារដែល រួចពីដៃវិជឹងទេណាការងារត្រូវគិតទៅលើគុណភាពចង់បានទាំងប៉ារាម៉ែត្រចង់បានទាំងគុណភាពចង់ឲ្យការងារនឹងជោគជ័យនៅក្នុងលទ្ធផលមួយដែលល្អអាចទទួលយកអាចទទួលយកបានណាទាំងអស់ហ្នឹងគេហៅថាការទទួលខុសត្រូវចម្បោះខ្លួនខ្លួនឯងតើការទទួលខុសត្រូវចម្បោះគ្រូសាស្ត្រមានន័យដូចបេចការទទួលខុសត្រូវចម្បោះគ្រូសាស្ត្រមានន័យយ៉ាងដូចបេច ការតទួលខុសត្រូវចំពោះគ្រូសាសាគឺជាការតទួលខុសត្រូវទៅលើស្វាមីភរិយាកូនបងប្អូនឬក៏សាច់ញាតិកូនបងប្អូនឬក៏សាច់ញាតិតទួលខុសត្រូវទៅលើស្វាមីភរិយា ទោះតែយើងទទួលខុសត្រូវយ៉ាងម៉េចបើមនុស្សធំដូចគ្នាហ្នឹងបាទទទួលខុសត្រូវកន្លែងនេះគឺតកតងតំណការមើលថែរក្សាគ្នាណាបាទយីធំធំចាំបាច់ថែរក្សាគ្នាទៅអីបាទទោះធំចេះຊື່អត់មិនចេះបើចេះຊື່ប្រកបជាត្រូវការនេះមើលថែថែរក្សាឲ្យឃើញណាបាទមើលថែរក្សាចិញ្ចឹមបៃបាច់កូន ដ <laughs> ល <laughs> <laughs> <tom> ់ភិបកណ្ដាលយូនគុណគង់ទំនប់បំរងបាទអ្នកទាំងអស់គ្នាទី2ការខិតខំធ្វើកិច្ចការងារដើម្បីទំនប់បំរងទៅលើសេដ្ឋកិច្ចព្រោះសាទំនប់បំរងទៅលើសេដ្ឋកិច្ចព្រោះសាបាទជាកាលណាយើងកសាងគ្រួសារមួយថ្មី កត្តាសំខាន់របស់យើងគឺការរៀបចំគ្រួសារយើងឲ្យមានការរីកចម្រើនឲ្យមានជីវភាពទូធាហើយដើម្បីឲ្យមានជីវភាពទូធាដើម្បីឲ្យរីកចម្រើនគឺយើងត្រូវខិតខំប្រឹងប្រែងធ្វើកិច្ចការងារហ្នឹងឯងអត់នៅប្រើជីវិតដោយការយឹងនៅលាវទៀតទេណាអត់គិតតែពីភាពសុបាយរីករាយតែម្នាក់ឯងទៀតទេណាអត់គិតតែពីរឿងចាយវាយខ្ជះខ្ជាយទៀតទេគឺយើងត្រូវគិតទៅលើសេដ្ឋកិច្ចគ្រួសារថា គ្រួសារយើងត្រូវការចំណាយទៅលើអីខ្លះណាអញ្ចឹងយើងចាយឲ្យដឹងយើងចាយឲ្យចេះគិតហើយយើងត្រូវចេះຄិតຄំធ្វើកិច្ចការងារទៅទៀតទី3គឺការគ្រប់គងនិងការមើលថែមេដាវេតាឃើញណាបាទទៅទួលខុសត្រូវនៅក្នុងគ្រួសារអញ្ចឹងពាក្យថាគ្រួសារណាគ្រួសារសំខាន់បង្ហាញបញ្យល់ປັບອ່ອນទៅនេះបន្តិចណាពាក្យថាគ្រួសារគឺសម្ដៅទៅលើក្រុមមនុស្ស មួយក្រុមដែលរស់នៅក្នុងតំបូលផ្ទះជាមួយគ្នាអញ្ចឹងយើងរាប់ទៅអ្នកណាក៏ដោយឲ្យទៅនៅក្នុងតំបូលផ្ទះជាមួយយើងនោះហៅជាគ្រូសាស្ត្ររបស់យើងណាជីក្រុមគ្រូសាស្ត្រជាសមាជិកគ្រូសាស្ត្ររបស់យើងអញ្ចឹងយើងត្រូវចេះមើលថែរក្សាវឌ្ឍគងណាចិញ្ចឹមបីបាច់ចិពោះឪពុកម្ដាយរបស់យើងណាដូចដែលគាត់បានចិញ្ចឹមបីបាច់យើងតាំងពីយើងនៅតូចផងដែរ តើការតူទួលខុសត្រូវចំពោះសង្គមមានន័យយ៉ាងដូចម្តេចការតူទួលខុសត្រូវចំពោះសង្គមមានន័យយ៉ាងដូចម្តេចអញ្ចឹងយើងត្រូវដឹងថាសង្គមមួយដែលមានការរីកចម្រើនទៅបានគឺអាស្រ័យទៅលើប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមទាំងឯងអាស្រ័យទៅលើប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គម ចកសູ uhm ້ថាប្រជារដ្ឋត្រូវធ្វើម៉េចដើម្បីឲ្យសង្គមរីកចម្រើនទៅមុខបានត្រូវធ្វើម៉េចទី1គឺត្រូវចេះគ្រប់ច្បាប់បើសុំចុច Subscribe និង Channel ខ្ញុំ Monica សួរថាប្រជា民មានភាពល្អបរស្បាមានសន្តិសុខសណ្ដាប់ធ្នាប់មានស្ថិរភាពឬក៏អាណាធិបតេយ្យ ច្បាស់ជាណាធ្វើបតៃហើយមែនណាឧទាហរណ៍យើងមើលដូចជាសម័យយើងនេះសម័យជំងឺ Covid ចូលតែអឺបាទរដ្ឋាភិបាលក៏ព្យាយាមបង្កើតច្បាប់បង្កើតគោលការណ៍ណាដើម្បីឲ្យប្រជាពលរដ្ឋគោរពនិងធ្វើតាមការពីគិតគូរដល់សុខ omial ភាពសុខភាពរបស់ប្រជាពលរដ្ឋច្បាប់របស់ប្រជាពលរដ្ឋអាចធ្វើតាមណាតើ សង្គមទៅជាយ៉ាងណារដ្ឋាភិបាលខំប្រឹងគិតគូរទៅលើសុខភាពសុវត្ថិភាពរបស់យើងក្នុងការធ្វើចរាចររឹបបន្តឹងច្បាប់ឲ្យយើងគោរពហើយយើងអត់ទៅខ្លាចផងហ្នឹងយើងជិះម៉ូតូមិនពាក់មួកសុវត្ថិភាពយើងបើកឡានមិនគិតពីល្បឿនកំណត់យើងមិនពាក់ខ្សែក្រវាត់កាពារយើងមិនអីផងហ្នឹងហើយសួរថាសង្គមទៅជាយ៉ាងណារីកចម្រើនបានអត់អត់ទេចឹងទួលនីតិចម្បងរបស់យើងទី1គឺការគោរពច្បាប់ណាយើងទាំងអស់គ្នា ផ្ដើមចេញពីពួកយើងទាំងអស់គ្នាគ្រប់ច្បាប់ទាំងអស់គ្នាគ្រប់គ្នាសង្គមនឹងមានលក្ខណៈល្អប្រសើរណាមានរបៀបរៀបរយទី2ការចូលរួមថែរក្សានិងការពៀផលប្រយោជន៍សាធារណៈណាបាទចឹងសម្បត្តិសាធារណៈយើងកំគិតថាមិនបาะខ្ញុំផងនឹងចាំបាច់ទៅការពារធ្វើអីចាំបាច់ទៅថែសាធារណៈទៅអីតាខូចទៅគេធ្វើទៀតហើយបងអូនត្រូវគិតថាសម្បត្តិសាធារណៈ មិនមែនជាសម្បត្តិរបស់នាមមេញទេជារបស់យើងទាំងអស់គ្នាណាជារបស់យើងរបស់ទាំងអស់គ្នាជាងយើងត្រូវចេះចូលរួមថែរក្សាទាំងអស់គ្នាហើយបើយើងចាំឲ្យតរដ្ឋថាវិបាលឲ្យតអញ្ញាធွာទជੁੱសជុលទធ្វើតមើថែរក្សាសម្បត្តិទាំងអស់នោះវាអត់នគងទេអញ្ញាធွာធ្វើឲ្យព្រឹកឡើងល្ងាចយើងទៅបំផ្លាញអញ្ញាធွာ ខំប្រឹងរៀបចំឲ្យមានศูนย์ច្បាសាធារណៈមានមាត់តលេមាត់បឹងរៀបចំศูนย์ច្បាឲ្យដើលេងហើយយើងនាំគ្នាទៅញ៉ាំបង្រីយបោះចោលពៀវៗពីកាលណាបាទហើយសួរថាយ៉ាងម៉េចអាហ្នឹងខ្លះទៅប្រហោះម៉ូតូទៅបុក막ខ្ទេចខ្ទីអស់ខឿនឡបងបាទសម្បត្តិសាធារណៈទាំងអស់ហ្នឹងវាទៅជីជាងណាມັນខូចខាតអស់ អញ្ចឹងយើងត្រូវចេះថែរក្សានឹងការពារទាំងអស់គ្នាទី3ចូលរួមបងពុននិងចូលរួមក្នុងសកម្មភាពអភិវឌ្ឍជាតិបាទចូលរួមបងពុននិងសកម្មភាពអភិវឌ្ឍជាតិជាក់កាបងពុននេះគឺជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋណាពលសង្គមមួយទីចម្រើនអភិវឌ្ឍទៅបានវាអាស្រ័យលើការចូលរួមតាមរយៈការបងពុនដែរណាពុនលើមជ្ឈបាយធ្វើដំណើរពុនលើការ ជួយដោការធ្វើសកម្មភាពឲ្យមួយចំនួនទៀតបាទពុនលើអាចលណៈទ្រប០.សេជាច្រើនទៀតពុនលើប្រាវិវត្តអីចឹងតើបាទហើយនឹងចូលរួមក្នុងកិច្ចការអភិវឌ្ឍន៍ទៀតណាបាទចឹងរត់ថាអភិបាលត្រូវការអីឬឥឡូវចង់ធ្វើផ្លូវមកខ្សែកាត់តាមនឹងដើម្បីអិមជាប្រត់ស្រួលធ្វើដំណើរទៅមកដឹកជំជូនកសិផលនាំទំនិញចេញដោទៅលក់នៅលើទីផ្សារ ກັບពាណិជ្ជបរដ្ឋស្ដាយអត់ធ្វើប៉ះពាល់ដីខ្ញុំខ្ញុំមិនអើធ្វើហើយយើងខ្លាចខាតប្រយោជន៍របស់យើងហើយយើងអត់គិតអំពីការអភិវឌ្ឍន៍ដែលគេធ្វើឲ្យយើងស្រួលទាំងអស់គ្នាណាគេឲ្យយើងមានចរន្តទីផ្សារឲ្យយើងល្អប្រសាឲ្យមានផ្លូវដើម្បីធ្វើការនាំចេញនាំចូលទំនិញរបស់យើងធ្វើដំណើរបានស្រួលហើយយើងអត់ចង់បានដូច្នេះយើងត្រូវចេះជួមរួមទាំងអស់គ្នាណាបាទទី4 ត្រូវចេះជួយសំអាតនឹងថែរក្សាបរិស្ថានបាទឃើញសំរាមឃើញអីយើងឲចេះទើសភ្នែកណាញ៉ាំហើយចេះខ្ចប់ច្រកយកដាក់ក្នុងធុងសំរាមបាទចេះថែរក្សាទាំងអស់គ្នាមានសัตว์កោសត្វក្បីគុំបចុះទៅក្នុងទឹកបើចង់ឲ្យវាផឹកយើងដងវាមកផឹកលើមកណាបាទចង់បន្តោបងរដ្ឋរងគុនសាធារណៈអីចឹងទៅបាទ ចូលរួមគោរពសិទ្ធិនិងចេះប្រើប្រាស់សិទ្ធិក្នុងក្របខណ្ឌច្បាប់ដូច្នេះជាតួនាទីរបស់យើងសំខាន់មួយទៀតយើងត្រូវចេះគោរពសិទ្ធិអ្នកដែលនៅជុំវិញយើងហើយនឹងចេះប្រើប្រាស់សិទ្ធិរបស់យើងក្នុងក្របខណ្ឌច្បាប់ឲ្យបានត្រឹមត្រូវគុំអាងតាខ្លួនមានសិទ្ធិចង់ប្រើសិទ្ធិយ៉ាងម៉េចក៏បានណានៅក្នុងឆ្នាក់រៀនឧទាហរណ៍ថាយើងសិស្សសាមសិស្សអញ្ចឹងក្នុងក្នុងឆ្នាក់រៀននិយាយអញមានសិទ្ធិទេអ្ហានឹងខកក្បាលអានេះមកកញលអីសិនដាក់ទៅដល់ខ្លួនមកកញលនេះសិទ្ធិរបស់យើង ហើយសួរថារំលោភទៅលើសិទ្ធិគេអត់កំលោភប៉ះពាល់សិទ្ធិគេអត់វាប៉ះពាល់គេចេះខឹងអត់ណាគេទ្រាំបានអត់ណាយើងត្រូវចេះគិតអញ្ចឹងហើយច្បាប់វាអនុញ្ញាតឲ្យយើងធ្វើអត់ទៅធ្វើការហត់នឿយដល់ដើះវិញអាចចង់ដាក់ធូបបាសត្រៀងឲ្យធូរអារម្មណ៍នេះសឹះមកបើកធំបាសបានអាចចាប់យំលវើៗណាម៉ោង2:10យំមក10យំណាចាប់យំលវើៗ បាទបាទអាទីងចៀបគ្នូខ្វាច់បាញ់ចាប់បែកក្បាលបាត់ដឹងណាបាទបាទណាវាអត់ចឹងទេណាបាទទោះចាប់នំអួយប្រើដែរចៀបណាបាទចឹកចាប់ហ្នឹងមុំមុំកំសូវយំពេកបាទប្រយ័ត្នប៉ះពលដល់អ្នកស្រុកបាទណាតើសិទ្ធនឹងការទទួលខុសត្រូវមានតំលាក់តំណងគ្នាយ៉ាងដូចម្ដេចបាទសិទ្ធនឹងការទទួលខុសត្រូវមានតំលាក់តំណងគ្នាយ៉ាងដូចម្ដេច បើយើងនិយាយអំពីសិទ្ធជាអ្វីៗដែលយើងអាចធ្វើបានមែនទេបាទប៉ុន្តែវាស្ថិតក្នុងក្របខណ្ឌច្បាប់និយាយពីការទទួលខុសត្រូវវាជាកាតព្វកិច្ចក្នុងការទំនាររាប់រងរាល់អង្គភាពដែលយើងបានធ្វើអញ្ចឹងសួរថាវាមានតំណតំណគ្នាអត់ប្រកាសជាមានណាអញ្ចឹងសិទ្ធនឹងការទទួលខុសត្រូវវាមានតំណតំណគ្នាចាចបាញ់សិទ្ធខ្ញុំចង់ធ្វើអីចេះមួយដល់ពេលការទទួលខុសត្រូវ វាតម្រូវឲ្យយើងទៅទួលរាល់អង្គើដែលយើងបានបានធ្វើណាបាទអញ្ចឹងវាត្រូវមានទំនាក់ដំណងគ្នាសូម្បីតែសិទ្ធនឹងច្បាប់មានទំនាក់ដំណងគ្នាដែរអត់ក៏មានដែរណាសិទ្ធយើងចង់ធ្វើអញ្ចេះមួយអញ្ចេះពីរច្បាប់កំណត់អ្នកឯងមានសិទ្ធធ្វើប៉ុន្តែអ្នកឯងត្រូវចេះគោរពច្បាប់ផងច្បាប់កំណត់ឲ្យធ្វើអញ្ចេះអ្នកឯងត្រូវធ្វើអញ្ចឹងណា ចឹងទាំងសត្វទាំងកាយតួខុសត្រូវនឹងច្បាប់គឺមានទំនៀមតំណរគ្នាជីចាំជីចាំបាច់ណាមានទំនៀមតំណរគ្នាជីចាំបាច់ពីព្រោះមនុស្សគ្រប់រូបសត្វតែមានសេរីភាពក្នុងការបំពេញការការងារណាមានសេរីភាពក្នុងការបំពេញការងារប៉ុន្តែគាត់ក៏ត្រូវមានការទទួលខុសត្រូវលើករណីកិច្ចចំពោះសង្គមផងផងដែរណាបាទនិងចំពោះអ្នកដទៃដែលនៅជុំវិញខ្លួនបាទ ចម្មិនថាតន្តឹមនឹងគាត់មានសិទ្ធិនិងសេរីភាពក្នុងការធ្វើកិច្ចការងារតាមឆន្ទៈរបស់គាត់គាត់ក៏ត្រូវមានការទទួលខុសត្រូវនិងត្រូវមានកណៈយិកចំពោះសង្គមនិងចំពោះអ្នកដែលនៅជុំជុំវិញគាត់ណាដោយលោកគ្រូបាទឧទាហរណ៍វិញហ្នឹងយើងហត់យើងមានសិទ្ធិដែរយើងចង់ច្រៀងប៉ុន្តែតន្តឹមចង់ច្រៀងយើងត្រូវមើលផងថាម៉ោងប៉ុណ្ណាហើយតើអ្នកជិតខាងគេមានសិទ្ធិគេត្រូវកះដឹកពួនដែរអត់តើយើងធ្វើអញ្ចឹងរំខានគេដែរអត់ណាបាទយើងត្រូវគិតអញ្ចឹង បើយើងប្រាប្រាសសិទ្ធដោយខ្វះការទទួលខុសត្រូវឃើញទេបាទនេះបើយើងប្រាប្រាសសិទ្ធរបស់យើងយីខ្ញុំចង់ច្រៀងម៉ោងម៉ានក៏បានស្រេចញោមបាទម៉ោង2ដល់10ដល់ចាប់យំលឿយលឿយអាយំចេះឈប់ចេះឈរក៏បានណាស្រេចតែមកចាប់តណាអញ្ចឹងវានឹងនាំឲ្យមានភៀមអនាធិបតេយ្យកើតកើតមានឡើងឃើញទេអញ្ចឹងវានឹងនាំឲ្យមានភៀមអនាធិបតេយ្យនឹងកើតមានឡើងហើយបើមានតែកណៈយកិច្ចមិនមានសេរីភាពវិញ នឹងងារទៅនេះក៏កិច្ចនឹងត្រូវទៅធ្វើងារទៅនោះក៏កិច្ចនឹងត្រូវទៅធ្វើងារទៅណាក៏អាចកិច្ចនឹងត្រូវទៅធ្វើអត់មានសិតសោះណាចង់ធ្វើនេះតំបានចង់ធ្វើនោះក៏មិនបានសិតតកណីកិច្ចទាំងអស់បាទអញ្ចឹងនាំឲ្យទៅជាសង្គមនឹងទៅជាផ្នែកផ្នែកកាទៅវិញណាលែងជាធិបតាយហើយវាជាសង្គមផ្នែកកាបាទអញ្ចឹងធ្វើដំណើរទៅភ្នំពេញគឺណាកណីកិច្ចរបស់រាជរដ្ឋប្រទេសត្រូវនៅក្នុងខេត្តខ្លួនឯងអាចឲ្យធ្វើចរាចរណ៍តណាទេកណីកិច្ច ចងដំម្លែបង្កបង្កើនផលយកទៅលក់លើទីផ្សារគណនីកិច្ចរបស់រាជវរដ្ឋគឺដាំម្លែបង្កបង្កើនផលហូបក្នុងគ្រួសារទីហោះណាអាចចង់ស្ទួយหาតណារជាសិទ្ធិតណារជាសេរីភាពណាធ្វើមិនបានឲ្យសេដ្ឋកិច្ចគ្រួសាររីចំណាយទៅបានបាទឃើញទេអញ្ចឹងវាទៅជាផ្ដាច់ការទៅវិញប៉ុន្តែជាក់ស្ដែងនៅក្នុងសង្គមរបស់យើងជាថាបតៃសិទ្ធិនិងសេរីភាពគឺត្រូវបានផ្ដាល់ទៅឲ្យរាជវរដ្ឋយ៉ាងពេញពេញលេងរួចទៅហើយបាទ តើពលរដ្ឋមានតួនាទីយ៉ាងដូចម្តេចចំពោះសង្គមបាទនេះនិយាយអំពីតួនាទីរបស់យើងចំពោះសង្គមវិញណាតើពលរដ្ឋមានតួនាទីយ៉ាងដូចម្តេចចំពោះសង្គមបាទការពីមុនយើងនិយាយអំពីតួនាទីរបស់យើងចំពោះគ្រូសាពុសខ្លួនឯងណាការតួរបស់ត្រូវចំពោះខ្លួនឯងគ្រូសាហើយនិងសង្គមឥឡូវយើងនិយាយអំពីតួនាទីចំពោះសង្គមបាទពលរដ្ឋគ្រប់រូបមានតួនាទីក្នុងការចូលរួមឲ្យក្រុមគ្រូសាមានភាពសក្ដិសមរូមនីមានជីវភាពទុតិយា មានភាពថ្លៃថ្នូរហើយក៏មានតួនាទីក្នុងការធ្វើឲ្យសង្គមមានការរីកចម្រើនលើគ្រប់វិស័យផងដែរអញ្ចឹងមិនមែនមានតួនាទីតែក្នុងគ្រូសារបស់យើងតែប្រមុខទេគឺយើងមានតួនាទីក្នុងការធ្វើឲ្យសង្គមរបស់យើងឲ្យសហគមន៍របស់យើងមានការរីករីកចម្រើនផងដែរអញ្ចឹងរីកចម្រើនទៅលើគ្រប់វិស័យណាដូចជាវិស័យសេដ្ឋកិច្ចវិស័យសង្គមវិស័យសង្គមសកិច្ចវិស័យវប្បធម៌និងវិស័យនយោបាយ ទ <tú> ូនិតិចម្ពុសង្គមក្នុងការបង្កើនបកកំកានផលបាទអញ្ចឹងប្រជាពលរដ្ឋគ្រប់រូបមានទូនិតិយ៉ាងសកម្មក្នុងការបង្កកោបង្កើនផលឃើញណាបាទនេះបើយើងនិយាយពីទូនិតិក្នុងព្រោះសាររបស់យើងតល់ខ្លួនរបស់យើងវាប្រកាសឲ្យការបង្កកោបង្កើនផលបើយើងមិនប្រឹងរស់ស៊ីមិនប្រឹងធ្វើកសិកម្មនោះទេ យើងដាច់ពួរព្រោះយើងអ្នកស្រែអ្នកជាកាណាប៉ុន្តែអាហ្នឹងក៏ជាទុនទីចំពោះសង្គមមួយដែរកាលណាពជាពរដ្ឋគ្រប់រូបខំប្រឹងបង្កបង្កើតផលកសិផលដែលបានចែងពីបងប្អូនពជាកសិកររដ្ឋាភិបាលអាចយកតលក់នាំចែងតលក់នៅទីផ្សារអន្តរជាតិបានណាបាទជាក់ស្ដែងដូចគេទទួលស្គាល់ស្រូវការរំដួលជាស្រូវជាអង្គរលេខ1របស់ខ្មែរអញ្ចឹងណាបាទទី2ចូលរួមបងពុននេះទុនទីរបស់យើងសំខាន់ណាចូលរួមបងពុន ហើយយើងកុំកိတ်ពុនផ្លៅឡានពុនប្រវិវត្តពុនលើការកាត់ផ្លង់ទេកម្មសិទ្ធិអីជាដាបបាទអញ្ចឹងអានេះក៏ធ្វើឲ្យយើងបានល្អភាសាដែរណាយើងជាម្ចាស់កម្មសិទ្ធិខ្លួនយើងផងដែរបាទទី3ពង្រឹងសមត្ថភាពដើម្បីឆ្លើយតបតឹងតម្រូវការទីផ្សារនេះជាទុនទីរបស់យើងនៅក្នុងសង្គមផងដែរ ហើយយើងគឺទួនទីរបស់យើងខ្លួនឯងឯងបង្រឹងសមត្ថភាពឲ្យខ្លួនឯងខ្លាំងឲ្យខ្លួនឯងមានសមត្ថភាពដើម្បីរកការងារធ្វើឲ្យខ្លួនឯងហ្នឹងល្អប្រសាទន្ទឹមនឹងខ្លួនឯងល្អប្រសាក៏ធ្វើឲ្យសង្គមមានការរីកចម្រើនផងដែរបើពោលរហ័សគ្រប់រូបខ្វះសមត្ថភាពណាខ្វះសមត្ថភាពចឹងសួរថាការងារទាំងអស់យើងត្រូវការនេះណាត្រូវការបរទេសណាត្រូវការជំនបរទេសយកមកធ្វើការចឹងធ្វើសំនង់ណាធ្វើស្ពីនមួយ យ <ti Effective West> ើងងាក anyway, ទៅរកวิศវករដែលជិញ្ជិតខ្មែរជិកូនខ្មែរអត់មានសមត្ថភាពអញ្ចឹងយើងត្រូវជួលวิศវករមកមកមកពីជប៉ុនមកពីចិនមកពីអាម <m ở linco> េរិកមកពីអីអញ្ចឹងយើងសួរថាគេស៊ីប្រាក់ខែប្រហែលប៉ុន្មានចាញ់ពីយើងទៅថាវិការដែលយើងត្រូវថាធ្វើស្ពីននឹង1ឲ្យរឹងមាំអស់10លៀនដុល្លារចឹងចុះស្ពីនឆ្លងតលេ1ណាស្រេចថា វិលឹះនឹងដោយសារអីប្រខែថ្លៃប្រខែគេថ្លៃហើយយើងអត់មានសមត្ថភាពអញ្ចឹងយើងត្រូវពង្រឹងសមត្ថភាពដើម្បីឆ្លើយតបទៅនឹងតម្រូវការទីទីផ្សារផងដែរទី4មានទំនៀតតម្ងងនិងគោរពចំពោះសិទ្ធិអ្នកដតៃបាទអញ្ចឹងទួនាទីសំខាន់របស់យើងនៅក្នុងសង្គមរបស់យើងគឺយើងធ្វើយ៉ាងណាឲ្យមានទំនៀតតម្ងងនេះណាដោយគេទទួលស្គាល់អំពីអតកិរិយ៍របស់ខ្មែរយើងតាំងពីដូនតាយើងមកគឺរស់រីរៈ តិះតិះសុភភាពរៀបសាទុនพลុនសក្កត់សង្គមប៉ុន្តែមើងមើងមកទៅຫນ້າមិនដែលចោលចម្ចាមដាក់គ្នាទេយងយឹមណាយងយឹមអោនក្បាលដាក់គ្នាជាការស្វားកុំជាការរយៈដាក់គ្នាណាហើយចេះគោរពសិទ្ធិរបស់អ្នកនតីផងដែរមានកាតព្វកិច្ចក្នុងការសម្អាតនិងការរិះសាបរិធានចឹងពោរព័ទ្ធពោររត់គ្រប់រូបមានកាតព្វកិច្ចសំខាន់ណាស់ក្នុងការថែរសានិងការសម្អាតបរិធាន ចូលរួមគោរពច្បាប់និងរក្សាសន្តិភាពសង្គមទាំងអស់គ្នាកុំអស់សង្គមនឹងមានភាពវឹកវរកុំនាំគ្នាបង្កើតតែបញ្ហាឲ្យអាញាធរឲ្យរដ្ឋាភិបាលជិះក្បាលវិលមុខណាបាទធ្វើយ៉ាងណាឲ្យចេះគ្រប់គ្រងចេះគិតឲ្យចេះពិចារណាណាមុននឹងយើងធ្វើយើងត្រូវគិតថាអ្វីដែលយើងធ្វើនឹងប៉ះពាល់ទៅលើអ្នកដទៃដែរឬក៏បាទចូលរួមក្នុងការថែរក្សាសម្បត្តិវប្បធម៌ អ្វីដែលដូនតាបានបន្សល់ទុកយើងត្រូវជិះរូតចូលរួមក្នុងការថែរក្សានិងការពារធ្វើម៉េចឲ្យសម្បត្តិទាំងអស់ហ្នឹងសម្បត្តិវប្បធម៌ទាំងអស់ហ្នឹងវានៅតែបន្តឲ្យកូនចៅជំនាន់ក្រោយរបស់យើងបានឃើញបន្តទៅទៀតណាកុំបំផ្លាញបើមិនបានថែរក្សាទេកុំបំផ្លាញបាទឲ្យដំណ័យនឹងរួមចំណែកក្នុងការលើកតម្កើងភាសាអសរសាស្ត្រជាតិ ឲ្យបានខ្ពស់ណាបាទជាក់ស្ដែងយើងឃើញថាការចូលរួមក្នុងការលើកតម្កើងភាសាជាតិរបស់យើងណាក៏យើងឃើញធ្លែកចុះធ្លែកចុះមួយកម្រិតដែរដោយសារតែនៅក្នុងពេលបច្ចុប្បន្នយុវវ័យមួយចំនួនចូលចិត្តប្រើប្រាស់ភាសាបរទេសយកមកសរសេរជាសំនៀងភាសាខ្មែរណាបានយកមកសរសេរជាសំនៀងភាសាខ្មែរអញ្ចឹង យូយូទៅយើងនឹងបាត់លែងមានអភិសាសាចិត្តរបស់យើងណាបាទមិនដឹងថាស្អីខ្លះស្អីខ្លះទេសរសេរនៅលើគេហទំព័រនៅលើ Facebook អីចឹងណាឈ្មោះ account Facebook អីមិនដឹងជាភាសាអីអានលេងរុយលេងដាច់អស់ហើយបាទហើយមួយទៀតការនិយាយរបស់យើងគឺយើងក្លែងភាសាណាយើងនិយាយភាសាខ្មែរយើងចឹងទៅយើងយកភាសាបតទេសយកមកក្លែងជាមួយយូយូទៅជាទម្លាប់ណាដោយអ្នកនៅជ iel ដែនយើងយើង ណាភាសាយូរទៅយកភាសាថៃហ្នឹងយកមកដាក់ច្រើនលេខដឹងថាភាសាខ្លួនឯងភាសាជាតិឯងហ្នឹងត្រូវនិយាយពាក្យហ្នឹងថាម៉េចទេណាអត់ដឹងទេតែបើនិយាយភាសាថៃនិយាយបានណាបាទដោយពាក្យថាសន្យាមកអញ្ចឹងណាបាទយើងមានកម្មវិធីអីយើងត្រូវនិយាយមួយចុងភៅទៅនិយាយមួយចុងភៅដាក់លក្ខខណ្ឌដាក់អីគ្នាហើយណាដាក់កาะសន្យាមួយគ្នាថាយកចុងភៅហ្នឹងមកធ្វើមកហោបឲ្យយើងក្នុងកម្មវិធីយើងណា អត់ដឹងថាត្រូវនិយាយមិនខ្មៃគេថាតកឡងហើយតកឡងហើយបាទសួរថាតកឡងនឹងស្អីគេណាភាសាថៃគេថាការកំណត់គ្នាហើយយើងបាននិយាយគ្នាហើយណាបាទយុទថាអាកាសខ្លែភាសានឹងវានឹងបាត់ភាសាជាតិរបស់យើងអញ្ចឹងយើងចូលរួមថៃរាសាអភិរិយហើយងាកមកប្រើភាសាជាតិនឹងឲ្យបានច្រើនទៅវិញចូលរួមបោះចណោតនឹងជ្រើសរើសតំណាងផ្នែកជាតិបាទនេះជាទូនទីរបស់ពលរដ្ឋហើយណាពីព្រោះពាក្យថាពលរដ្ឋគឺយើងសម្ដៅទៅលើ ប្រជាជនទាំងប្រុសស្រីណាដែលយើងរាប់ចាប់ពី18ឆ្នាំឡើងដែលយើងកំណត់ថាជាកម្លាំងស្នូលដ៏រឹងមាំក្នុងការអភិវឌ្ឍសង្គមសង្គមជាតិរបស់យើងក្នុងការអភិវឌ្ឍសង្គមជាតិរបស់យើងណាចូលរួមធ្វើសេចក្តីសម្រាប់តេតងទៅនឹងការអភិវឌ្ឍនៅមូលដ្ឋាន ចូលរួមធ្វើសេក្តីសម្ដែងតទៅទៅនឹងការអភិវឌ្ឍមូលដ្ឋានមានន័យថាប្រជាពលរដ្ឋអត់គិតតែពីសេដ្ឋកិច្ចគ្រួសាររហូតដល់ភ្លេចលើការអភិវឌ្ឍមូលដ្ឋានទេនេះហើយខ្លះគឺសម្បីតាកាសបោះឆ្នោតអត់រវល់ទៅបោះឆ្នោតស្អីតែទៅមុំបានបោះនោះខាតមួយថ្ងៃបើនៅផ្ទះរស់ស៊ីបាន4-10ដុល្លារតែទៅខាតអោះបាទទៅខ្លាច់ខាតតែពេលបោះឆ្នោតទៅរើសបានមេដឹកនាំដែលមិនល្អ ធ្វើឲ្យសង្គមអត់មានការអភិវឌ្ឍដាក់រើសីទៅរឹបពុនប្រមូលពុនធ្វើចេះបកើតធ្វើចុំការត្រូវដកដំណេញមើលផ្លូវខូចមិនជੁੱសជុលយ៉ាងម៉េចអាហ្នឹងទោះថាមួយណាដេខាតមួយណាដេចំណែងច្បាស់ជាងបាទមួយណាដេខាតមួយណាដេចំណែងច្បាស់ជាងណាចូលរួមធ្វើសេចក្តីសម្រាប់ធានតនការអភិវឌ្ឍអត់ទៅទេទៅស្អីប្រជុំធ្វើអបយោជ័យអី ដល់ពេលអាជ្ញាធរមូលដ្ឋានក្រុមប្រឹក្សាឃុំសង្កាត់គាត់កំណត់ថាឡើយយើងធ្វើប្រព័ន្ធទារាសាសចាប់ដើមគេធ្វើតាំងមានពាកសម្តីទៅទៅធ្វើប្រព័ន្ធទារាសាសអាផ្លូវមិនគិតធ្វើណាស្រួលដឹកត្និញដឹកអីលក់ដោគេណាចាប់ដើមនិយាយព្រោះអាពេលគេហៅគាត់អញ្ជើញគាត់ឲ្យទៅចូលរួមប្រជុំដើម្បីធ្វើការផ្ដោព្រឹក្សាគាត់អត់ព្រមទៅទេ បាទអញ្ចឹងពលរដ្ឋត្រូវមានទួនាទីយ៉ាងសំខាន់ក្នុងការចូលរួមធ្វើសេចក្តីស្រឡាញ់ធានតទៅនឹងការអភិវឌ្ឍនៅภูលខាននោះដែរចូលរួមគ្រប់ច្បាប់សង្គមទាំងអស់គ្នាបាទអញ្ចឹងច្បាប់មិនមែនជាអវ័យដែលកំណត់ឲ្យយើងពិបាកនោះទេគឺជាអវ័យដែលគេបង្កើតឡើងដើម្បីហាមហើយនឹងការពារយើងណាការពារយើងកណីដែលយើងគ្រប់ត្រឹមត្រូវតាមច្បាប់ច្បាប់នឹងការពារយើង ចេះប្រើប្រាស់សិលត្រិភាពស្របតាមច្បាប់បាទអញ្ចឹងទួនាទីរបស់ពររតគឺមានប៉ុណ្ណឹងបាទហើយមេរៀនរបស់យើងក៏បញ្ចប់ក្នុងត្រឹមប៉ុណ្្នឹងដែរបាទលោកគ្រូក៏សូមអរគុណសម្រាប់ការទស្សនាការបង្រៀនរបស់លោកគ្រូតាំងពីដើមរហូតមកដល់ចប់ហើយលោកគ្រូក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាបានជោគជ័យក្នុងការសិក្សា